ស្រីនៅអ្នកនាងខ្ញុំមកជួបគ្នាទៀតហើយហើយនៅក្នុងផងដែរគឺខ្ញុំចង់មកបង្ហាញអំពីការប្រើប្រាស់ជាមួយនឹងក្រែមផ្នែកនេះសម្រាប់ក្រែមផ្ដោតសំណាមដល់ខ្លួនផ្នែកយើងឲ្យបានត្រឹមត្រូវដោយសារតខ្ញុំសង្កេតឃើញថាមានមនុស្សមួយចំនួនឬក៏បងបងប្អូនមួយចំនួនគាត់ប្រើជាមួយនឹងក្រែមកន្លែងផ្ដោតសំណាមដល់កន្លែងផ្នែកហ្នឹងគឺមើលទៅវាអត់ទាន់ត្រូវទេអញ្ចឹងវីដេអូនៅផងដែរគឺខ្ញុំចង់មកបង្ហាញអ
ត្រូវអញ្ចឹងតែមើលទាំងអស់គ្នាតើតាខ្ញុំhip hop អីគេខ្លះនៅវីដេអូបន្តទៀតអូខេអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវហ្នឹងគឺខ្ញុំមកបង្ហាញអំពីរបៀបក្នុងការប្រើអាយក្រែមសូក្នុងការប្រើអាយក្រែមគឺមានអីប្រហែលអ្នកទាំងអស់គ្នាដោយសារតើអាយក្រែមគឺខ្ញុំទៅតែធ្វើការតែងខ្ញុំអត់ទាន់បានខ្ញុំមកប្រើទេខ្ញុំទៅតែធ្វើការ order ហើយវាទៅតែដាក់ ship ទេអញ្ចឹងឥឡូវហ្នឹងគឺខ្ញុំមកប្រើ tester របស់ The Fresh Shop ជាប្រភេទអាយក្រែមដែរហើយអាយក្រែមហ្នឹងគឺខ្ញុំសាកប្រឡងចិត្តអស់ហើយអា tester ហ្នឹងណាសូអាយក្រែមខ្ញុំ order ថ្មីហ្នឹងប្រហែលជាម្ដងអាទិត្យក្រោយមួយទៀតឥឡូវហ្នឹងគឺខ្ញុំមកបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបក្នុងការប្រើប្រាស់អាយក្រែមសូក្នុងការប្រើប្រាស់អាយក្រែមគឺអ្នកទាំងអស់គ្នាត្រូវការប្រើជាមួយនឹងដៃដៃហ្នឹងគឺបន្ទាប់ពីដៃកូនហ្នឹងហើយហើយដៃហ្នឹងផងដែរគឺវាលក្ខណៈថាពេលដែលប្រើនៅលើមុខគឺវាស្រាលវាអត់វាអត់មានទម្ងន់ខ្លាំងណាដូចដៃផ្សេងផ្សេងទៀតគឺពេលដែលយើងប្រើវាមានទម្ងន់រៀងខ្លាំងប៉ុន្តែដៃហ្នឹងផងដែរគឺវារៀងស្រាលអញ្ចឹងយើងធ្វើការ apply ជាមួយនឹង eye cream ដែលយើងប្រើប្រាស់ជាមួយនឹងដៃហ្នឹង so eye cream គឺយើងមិនបាច់ប្រើច្រើនពេកទេក្នុងបរិមាណដែលយើងប្រើច្រើនពេកគឺវាធ្វើឲ្យមើលទៅវារៀងធ្ងន់កន្លែងស្បែកហ្នឹងណាហើយវាអាចចូលភ្នែកយើងចូលអីយើងទៅជាហៀរទឹកភ្នែកហៀរអីចឹងទៅ so eye cream គឺយើងធ្វើការលាបដោយមានបរិមាណល្មមទៅបានហើយកុំច្រើនពេកហើយក្នុងការ apply គឺយើងធ្វើការ apply នៅចំណុចខាងនេះយើងធ្វើការ apply ថ្នមដូចខ្ញុំបានអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចមើលឃើញបានគឺយើង apply ថ្នមហើយយើង apply ម្ដងកន្លែងនេះមែនណាខ្ញុំមិនដឹងថាចំណុចកន្លែងហ្នឹងនិយាយអីគេប៉ុន្តែអ្នកទាំងអស់គ្នាអាចមើលបានពីរបៀបក្នុងការ apply របស់ខ្ញុំហ្នឹងហើយខ្ញុំបានធ្វើឲ្យអ្នកទាំងអស់គ្នាបានឃើញហើយអ្នកទាំងអស់គ្នាអាចមើលបានគឺយើងតបនៅជុំវិញកន្លែងហ្នឹងទៅហើយនឹងកន្លែងលើផ្នែកយើងបន្តិចមិនណាចាងាយស្រួលមែនតើហើយដូចខ្ញុំបាននិយាយទៅគឺសំខាន់បំផុតគឺប្រើជាមួយនឹងដៃខាងនេះវាស្រាលអ្នកទាំងអស់គ្នា so យើងធ្វើការ apply ទៅក្នុងការប្រើអាយក្រែមហ្នឹងអ្នកទាំងអស់គ្នាគួរតែប្រើរិសាតើវាជួយទប់ស្កាត់ភាពជ្រួញជ្រួញនៅកន្លែងភ្នែកយើងហ្នឹងណាហើយមួយទៀតពេលដែលអ្នកទាំងអស់គ្នាដើរលេងនៅខាងក្រៅឬក៏ចេញទៅខាងក្រៅបើសិនជាមានពន្លឺថ្ងៃហ្នឹងហើយពន្លឺថ្ងៃច្រើនអ្នកទាំងអស់គ្នាគួរតែធ្វើការពាក់គួរតែធ្វើការប្រើជាមួយនឹងវ៉ែនតាការពារកម្ដៅថ្ងៃដើម្បីកាត់បន្ថយស្នាមជ្រួញជ្រួញនៅបរិវេណភ្នែករបស់យើងហ្នឹងណាដោយសារដូចខ្ញុំបាននិយាយចឹងគឺសាច់ភ្នែករបស់យើងគឺវាងាយនឹង sensitive ងាយនឹងធ្វើឲ្យវាជ្រួញនៅបរិវេណកន្លែងភ្នែកយើងនឹងចឹងណាសូមដើម្បីការពារកុំឲ្យជ្រួញកន្លែងកន្ទុយភ្នែកយើងគួរតែប្រើជាមួយនឹងពេលដែលយើងចេញក្រៅយើងគួរតែប្រើជាមួយនឹងឡេការពារកម្ដៅថ្ងៃឬក៏ពេលដែលយើងមុន make up យើងគួរតែប្រើជាមួយនឹងeye cream ហ្នឹងហើយជាមួយនឹង eye cream ឬក៏ moisturizer សិនទៅបន្ទាប់មកយើងប្រើការ make up ទៅហើយយើងក្នុងការ make up ហ្នឹង complete ប្រើជាមួយនឹងឡេការពារកម្ដៅថ្ងៃចូលពេលដែលចេញទៅក្រៅសំខាន់បំផុតកុំឲ្យភ្នែកយើងវាប៉ះជាមួយនឹងពន្លឺថ្ងៃច្រើនពេកកាលណាយើងប៉ះជាមួយពន្លឺថ្ងៃច្រើនពេកភ្នែករបស់យើងក៏វាទៅជាមានស្នាមជ្រួញចង់និយាយថាអ្នកខ្លះគាត់មានស្នាមជ្រួញកន្លែងកន្ទុយភ្នែកហ្នឹងមុនអាយុគាត់ទៀតអញ្ចឹងពេលខ្លះមុខគាត់ឃើញមកទៅរៀងចាស់ជាងអាយុអញ្ចឹងណាសូការពារផ្សាយជំនឿបាលអ្នកទាំងអស់គ្នាអាចប្រើជាមួយនឹងអាយក្រែមសិនបើសិនជាអ្នកទាំងអស់គ្នាមានអារម្មណ៍ថាអូខ្ញុំចង់ទប់ស្កាត់ភាពជ្រួញជ្រួញដើម្បីកុំឲ្យមានស្នាមជួជួញនៅកន្លែងកន្ទុយភ្នែកនឹងច្រើនពេលខ្ញុំចាស់ទៅសូមអ្នកទាំងអស់គ្នាអាចប្រើជាអាយក្រែមបានហើយអាយក្រែមនឹងផងដែរអ្នកទាំងអស់គ្នាអូម៉ាហានអ្នកទាំងអស់គ្នាមាន moisturizer អញ្ចឹង moisturizer ក៏អាចជំនួសបានចង់ថា moisturizer ក៏អាចជំនួសអាយក្រែមបានដែរបើសិនជា moisturizer បើសិនជាក្រែមប្រដសំណាមរបស់អ្នកទាំងអស់គ្នាឬក៏ moisturizer របស់អ្នកទាំងអស់គ្នាហ្នឹងវាមានមុខងារគ្រាន់តែជា
lại cái nào tháp đo sầm nám đo một giường chăng đã từng có những ai phở nơi cái lại bắt đầu bên này bạn ôi từ họ đôi chi nhom phở cho mùi nắng vitamin 3 và thời chế là bỏ I'm from chăm nhom hai này từng có này ok bản thân cho nè từng có này phở cho mùi nắng cay bắt đo sầm nám bỏ I'm from vị trí bộ phận vitamin 3 và thời chế đã từng có cái ai phở vị trí nút ai cream của bạn đã được sang vị trí bộ phận một nghĩa đại vị chui bắt đo sầm nám đó bài dương khăng nền tan hai nhom có bên chất không cay phở cho mùi nắng cay bắt đo sầm nám nắng phong đại so bản thân cho nè từng có này phở cho mùi nắng cay bắt đo sầm nám mẹ nắng đã từng có này mà chăm bài phở cho mùi nắng ai cream của bạn đã được sang cho cay bắt đo sầm nám nắng cứ vị bắt đo sầm nám khăng nền tan là lượng một giường ok nè tặng ông khen trong video nhóm cứ ban chọc hai sản phẩm từ nè tặng ông khen đồng pin chất video nó phong đấy và xin chào nè tặng ông khen pin chất video thì nhóm thưa tao một má xong cùng play cho tao subscribe đừng chui like đừng share video bao nhóm phong ông con trai nhớ chụp khen video khỏi tiện bye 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 bye.